សូមជម្រាបសួរបងប្អូនទាំងអង្គគ្នានៅក្នុងថ្ងៃនេះខ្ញុំនៅនយាយទីតតងទៅកាន់រឿងរ៉ាវរុនធុតព្រឺព្រូចរឿងរ៉ាវរុនធុតព្រឺព្រូចនៅក្នុងថ្ងៃនេះបានស្ដាប់ហើយពិតជាមានអារម្មណ៍ថាគូអោយខ្លាចខ្លាំងមែនទែនបានពាក្យពួនជាមួយនឹងខុនបេងដែលជាតារាសម្ដែងនៅក្នុងប្រទេសថៃមួយរូបគាត់បានជប់អំពីរឿងរ៉ាវដែលពាក្យពួនជាមួយនឹងដួងវិញ្ញាណខ្មោច នៅក្នុងខណៈពេលដែលក្រុមគុតកំពុងតែធ្វើដំណើរទៅសម្ដែងនៅតាមខនសឺតស្រាប់តែមានដួងវិញ្ញាណបានចូលបានបញ្ឆោតទៅតាមដងផ្លូវធ្វើឲ្យពួកគុតមានការភ័យខ្លាចខ្លាំងមែនទែនឥឡូវយើងចង់ដឹងថាតើរឿងរ៉ាវដែលเปียពួនជាមួយនឹងគុតរន្ធត់យ៉ាងណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាទៅជួបខុនបែកតែម្ដង ខុនបេងបានធ្វើដំណើរចូលរំនៅក្នុងកម្មវិធីហើយខាំងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏សួរថាតើមានរឿងរ៉ាវអ្វីខ្លះទៅដែលពាក់ព័ន្ធជាមួយនឹងឌួងវិញ្ញាណដែលធ្លាប់ជប់ធ្លាប់ឃើញខុនបេងគាត់ក៏និយាយរៀបរាប់ថាគាត់គឺជាតារាសំតែងក៏ដូចជាតារាចម្រៀងមួយរូបនៅក្នុងប្រទេសថៃដូច្នេះហើយនៅក្នុងថ្ងៃមួយ គាត់ក៏បានធ្វើដំណើរទៅសំដាយនៅក្នុងខនសឺតមួយដូច្នេះនៅក្នុងឡាននោះក៏មានក្រុមការងារបានមានអ្នកចាត់ការព្រោះគាត់ហើយក៏មានអ្នកដឹកកង់ឡានមានក្រុមការងារផ្សេងផ្សេងអីចឹងទៅដូច្នេះគាត់បានអង្គុយនៅកបិតខាងមុខរីឯក្រុមការងារផ្សេងផ្សេងបានអង្គុយនៅពីខាងក្រោយខ្នងហើយពេលនោះ មានក្រមការងាររបស់꼿ម្នាក់បានអង្គុយនៅពីក្រោយខ្នងបានផ្អែកខ្លួនដាក់ដេកទៅប៉ុន្តែមុខរបស់꼿បានបែទៅខាងក្រៅបាទគឺបែទៅខាងទ្វារឡានដូចនេះហើយនៅក្នុងពេលនោះនៅក្នុងគណៈពេលដែលកំពុងតែជីកជីកឡានស្រាប់តែក្រមការងាររបស់꼿ដែលបានអង្គុយនៅខាងក្រោយ꼿ក៏បានស្រ័យថាអឺពេលនោះធ្វើឲ្យខុនបេង꼿មានការឆ្ងល់ថាអីស្រ័យអីគេឬក៏បាននិយាយគ្នាជាមួយនឹងមិត្តភក្តិនៅខាងក្រោយ គាត់ក៏មិនទនបានគិតអីវិញឆ្ងាយទេបន្ទូពីនោះទៅបានមួយសន្ទុះស្រាប់តែក្រុមការងារព័ត៌មានគាត់ក៏បានស្រាយទៀតថាអឺបាទដូច្នេះហើយធ្វើឲ្យខនបែងគាត់ចាប់ផ្ដើមមានការសង្ស័យថាអីកើតអីទៅបានជាតែស្រាយអឺអឺអឺអញ្ចឹងបន្ទាយពេលនោះគាត់ក៏មិនទនបានសួរអ្វីទៅទេបានបើកឡានទៅមួយសន្ទុះទៀតបើកៗៗៗស្រាប់តែក្រុមការងាររបស់គាត់ដែលបានអង្គុយនៅខាងក្រោយ គឺបានស្រាច់ផ្អើឆោឡាវតែម្ដងស្រ ாய் phong អី phong ធ្វើឲ្យតកងឡានកំនុំគ្នាឈប់ឈប់ហើយក៏បានងាកទៅសួរថាតើឯងមានរឿងរាវអ្វីឯងបានឃើញអីហេតុអ្វីទៅបានជីឯងស្រាច់នៅក្នុងពេលនោះក្រុមការងារបង្កើតក៏បាននិយាយថាតើពួកបងទាំងអស់គ្នាអត់មានឃើញអីទេហេគឺនៅក្នុងគណៈពេលដែលគាត់កុដកំពុងតែអង្គុយឲ្យគាត់បានផ្អែកខ្លួនកុដមើលទៅខាងក្រៅអីចឹងគឺបានឃើញថាតាមដងផ្លូវ តែងតែមានថ្មដែលគេដាក់ប្រមតុលបាទ2ខែនេះទៅខែនោះប្រហែលគីឡូប្រហែលគីឡូណាគឺទៅតាមដងផ្លូវអញ្ចឹងគឺគាត់បានឃើញថ្មនោះមកជារឿយៗប៉ុន្តែអ្វីដែលរន្ធត់ជាងនឹងទៅទៀតនោះគឺគាត់បានឃើញមនុស្សស្លៀកពាក់ពូអសបានអង្គុយអោបជើងអោបក្បាលចង្កងនៅលើថ្មនោះប៉ុន្តែគាត់ក៏មិនដឹងថាប្រុសឬក៏ស្រីនោះទេបានអង្គុយនៅលើថ្មដូច្នេះហើយបន្តពីគាត់បានឃើញ ដំបងឡាយណាបាទគុតខើញទី1ហ្នឹងក៏ឺឃើញទី2ហ្នឹងក៏ឺដល់សារទី3ធ្វើឲ្យគុតស្រ័យផ្អើឆោឡៅដោយសាតែគ្រប់ពេលដែលគុតបានឃើញហើយឃើញទៀតហ្នឹងបាទគឺមនុស្សដែលគុតបានឃើញជាមនុស្សតែមួយហើយបានអង្គុយជាលក្ខណៈដដដែលដដដែលបាទនៅលើថ្មនោះរហូតដូច្នេះហើយក៏ធ្វើឲ្យគុតមានការភ័យខ្លាចគុតបានស្រ័យផ្អើឆោឡៅដោយសាតែគុតក៏ថាមិនមែនជាមនុស្សទេ ច្បាស់ណាស់គឺជាដួងវិញ្ញាណខ្មោចហើយអញ្ចឹងហើយនៅក្នុងពេលនោះខនបែងក៏ដូចជាក្រុមការងារផ្សេងផ្សេងក៏នាំគ្នានិយាយលេងសើចជាមួយនឹងក្រុមការងារម្នាក់ដែលបានឃើញខ្មោចនោះណាបាននិយាយថាហឹកុហកអីតិតាំងបោកប្រាស់អីតិតាំងនិយាយលេងតិតាំងហេតុអីបានជិះធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងពេលនោះផងដែរក៏មានមេការផកួតក៏បានចេញមកដោយសារតែមេការគាត់គឺជាចាស់តូមម្នាក់ដែលគាត់បានដឹងអំពីរឿងរ៉ាវទាំងអស់នោះថាគ្រប់ពេលដែលយើងធ្វើដំណើរទៅណាស់មកណាស់ បើសិនជាយើងជប់អវ័យយើងបានឃើញអីយើងមិនត្រូវបានយាយយើងមិនត្រូវហៅឬក៏ទាកតងអីទេដោយសារតែចាស់ចាស់បុរាណគឺគាត់បានប្រាប់ឲ្យថាបើសិនជាយើងហៅឬក៏យើងទទួលអវ័យមួយគឺភាកច្រើនគឺមានដួងវិញ្ញាណខ្មោចអីនឹងទៅតាមខ្លួនរបស់យើងអីចឹងហើយពួកគាត់ក៏មិនបានដឹងបាទក៏នោមគ្នានយាយសាយសបាយកាក់ក្អាយអីចឹងធ្វើឲ្យពួកគាត់ក៏ មានការភ័យខ្លាចខ្លាំងមែនទែនបន្ទាប់ពីមេការរបស់គុតនយោបាយនោះទៅហើយពួកគុតក៏បាននាំគ្នាអុជធូបអុជអីសុំកម្មាទោះបាទកំអោយបានឃើញកំអោយបានជួបអីចឹងទៅក៏អត់មានរឿងរាវអ្វីដែលត្រូវកាត់ឡើនោះទេដូច្នេះហើយរឿងរាវរន្ធត់ប្រព្រឹត្តដែរបានពាក្យពន់ជាមួយនឹងក្រុមបែងក៏ត្រូវបានបញ្ចប់តែត្រឹមនេះឯងបាទគឺអត់មានអ្វីត្រូវវិញឆ្ងាយនោះទេគឺរឿងរាវរបស់គុតហ្នឹងក៏មានវាបន្តបន្តដែរប៉ុន្តែខ្ញុំមិនដឹងថា វីដេអូបង្ហួតនៅទីណាទេដោយសារតែខាងកម្មវិធីគាត់បានកាត់ខ្លីខ្លីពេកហើយអញ្ចឹងខ្ញុំបាទរកអត់ទាន់ឃើញទេបើសិនជាឃើញខ្ញុំនឹងធ្វើការនិយាយចែកជួនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបន្តទៀតប៉ុន្តែមុននឹងបញ្ចប់នៅក្នុងកម្មវិធីនេះភារាវគាត់ក៏មានពាក្យសំដីខ្លះខ្លះដើម្បីនិយាយផ្ដាំផ្ញើណែនាំទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាថាបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានការជឿថាអូនៅក្នុងផ្ទះយើង ឬក៏នៅក្បែរផ្ទះយើងមានរបស់ Diamond ល្អបាទក៏ដូចជាពពកឌួងវិញ្ញាណអីហ្នឹងគឺមានរឿងមួយដែលធ្វើឲ្យពពកទាំងអស់នោះมันអាចមកធ្វើបាបទៅកាន់ផ្ទះរបស់យើងมันអាចធ្វើបាបទៅកាន់ក្រុមគ្រួសាររបស់យើងបាននោះគឺទី1มันថាយើងទៅនៅទីណាក៏ដោយយើងត្រូវតែប្រព្រឹត្តតែអំពើល្អធ្វើអ្វីដោយទៀងត្រង់សុចរិតបើសិនជានៅក្នុងផ្ទះរបស់យើងគឺមានព្រះ យើងត្រូវតែឧសាបាទគឺថ្វាយបង្គំព្រះសោទស្សុតមົນហើយបើសិនជាយើងដាក់តាំងសាស្ត្រព្រះភូមិដាក់តាំងកងមាយើងត្រូវតែគោរពមើលថែគាត់ឲ្យបានល្អហើយឲ្យវិច្ចិចុងក្រោយនោះយើងត្រូវតែនោមគ្នារិទ្ធាសិលបាទអញ្ចឹងសល់ទាំងអស់នោះគឺលោកឪពុកអ្នកម្ដាយត្រូវដឹងខ្លួនឯងថាយើងគឺជាព្រះដើម្បីកូនកូនហើយរីអើកូនកូន យើងត្រូវដឹងថាលោកឪពុកហើយនិងអ្នកបាដៃគឺជាអ្នកមានគុណរបស់យើងអញ្ចឹងយើងត្រូវតែមើលថែគ្នាទៅវិញទៅមកហើយមនុស្សនៅក្នុងគ្រួសារគឺធ្វើអ្វីនីយាយអ្វីដោយមានសតិហេតុផលមានការគិតពិចារណាហើយរួមរោមគ្នាចាប់ដៃគ្នាបាទគឺកសាងជីវិតមួយឲ្យមានន័យឲ្យមានសេចក្តីសុខឲ្យបានຢູ່អង្វែងដូច្នេះហើយបើសិនជាយើងធ្វើអំពីរឿងរ៉ាវទាំងអស់នេះបាន គ <tiased spell outalayqui25> <that> ឺគ네្មានពពក់ខ្មោចព្រៃបៃសាចឬក៏រឿងអអ្វីដែលមិនល្អចូលមកធ្វើបាបចូលមកបំផ្លាញទៅកាន់ក្រុមគ្រួសារយើងបាននេះដោយសារតែលោកឪពុកអ្នកម្ដាយគាត់គឺជាព្រះដ៏ល្អនិយាយណែនោមព្រៀនប្រដៅទៅកាន់កូនកូនល្អបង្ហាញពីផ្លូវទៅកាន់កូនកូនល្អដូច្នេះហើយរីអាយកូនវិញបើមិនជិយើងចង់ឲ្យលោកឪពុកអ្នកម្ដាយសុបាយចិត្តយើងត្រូវតើធ្វើជាក្មេងដ៏ល្អចំពោះគាត់បាទយើងមិនធ្វើឲ្យគាត់ស្រអកទឹកភ្នែកយើងក៏សុបាយចិត្ត គាត់ក៏សบายចិត្តយើងនិយាយស្ដីយើងធ្វើអ្វីបាទគឺសុទ្ធតែមានហេតុផលមានការអត់អោនចំពោះគ្នាអជាស្រ័យឲ្យគ្នាអញ្ចឹងគឺល្អទាំងអស់គ្មានអ្វីដែលមកបំផ្លាញរៀបរៀងធ្វើបាបនៅក្នុងឆាកជីវិតរបស់យើងបានទេឲ្យតែយើងបាទកាន់ស ਿਲ ឲ្យតើយើងប្របប្រុតអំពីអអ្វីដែរព្រះន័យនឹងទៅបាទទីមួយគឺគ្រប់ព្រះសម្ភាសព្រះសោទធួសោតអីថ្វាយអង្គព្រះចឹងទៅដើម្បីឲ្យយើងមានបុណ្យកុសលហើយបើសិនជាយើងដាក់តាំងសាទព្រះភូមិតាំងកងម៉ាយើងត្រូវតែគ្រប់មើថែគាត់ទៅ គឺគាត់នឹងអាចមើលថាយយើងបានដូចគ្នាដូច្នេះហើយការនិយាយណែនាំរបស់ភារីវគឺមានតែប្រប៉ុននេះឯងបាទគឺត្រូវបានចប់សពគ្រប់ហើយហើយខ្ញុំបាទក៏មិនដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ទៅបាទយល់ឬក៏មិនយល់យ៉ាងណាក៏ខ្ញុំបាទមិនដឹងដែរហើយអញ្ចឹងហើយក៏សម្រាប់វីដេអូមួយនេះខ្ញុំបាទក៏សូមធ្វើការបញ្ចប់តែត្រឹមនឹងតែម្ដងហើយបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងនៅត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងបាទហើយអ មានអ្វីត្រូវនិយាយបន្តានទៀតនោះទេគឺមានតែពាក្យសូមអរគុណសូមជម្រាបលា باي باي